រឿងយោធាថៃវាប្រហារដោយអាវុធធុនធ្ងន់លើប្រាសាទព្រះវិហារត្រូវបានកម្ពុជាប្រាប់ទៅប្រទេសភូមកពីជាង150ប្រទេសចំពោះមុខគណៈប្រទេសភូមកពីជាង150ប្រទេសតំណាងកម្ពុជាប្រាប់សមាគមអន្តរជាតិថានៅក្នុងចំនួនព្រំដែនកម្ពុជាថៃយោធាថៃនៅតែបន្តរងការវាយប្រហារដោយអាវុធធុនធ្ងន់ការទម្លាក់គ្រាប់បែកដែលមានទាំងការប្រើប្រាស់គ្រាប់បែកចង្កោមជាអាវុធហាមឃាត់ដោយច្បាប់អន្តរជាតិនៅលើប្រាសាទព្រះវិហារអាយដាមលូយ៉ារ៉ាប្រធានក្រុមប្រឹក្សាវប្បធម៌ ACC បានប្រាប់សមាគមអន្តរជាតិថាករណីប្រាសាទព្រះវិហារទោះបីជាសាក្រមតុលាការយុត្តិធម៌អន្តរជាតិ ICJ នៅឆ្នាំ1962និងឆ្នាំ2013បានទទួលស្គាល់ថាប្រាសាទនេះនៅក្នុងដែនអធិបតេយ្យកម្ពុជាហើយត្រូវបានចុះបញ្ជីជាបេតិកភណ្ឌពិភពលោកនៅឆ្នាំ2008ក៏ដោយសារចំនួនព្រំដែនកម្ពុជាថៃប្រាសាទព្រះវិហារនៅតែបន្តរងការវាយប្រហារដោយអាវុធធុនធ្ងន់ការទម្លាក់គ្រាប់បែកដែលមានទាំងការប្រើប្រាស់គ្រាប់បែកចង្កោមជាអាវុធហាមឃាត់ដោយច្បាប់អន្តរជាតិផងដែរអាយដាមលូយ៉ារ៉ាថ្លែងយ៉ាងដូចនោះធ្វើក្នុងសន្និសីទពិភពលោក UNESCO ស្ដីពីគោលនយោបាយវប្បធម៌និងការអភិវឌ្ឍប្រកបដោយចីរភាព MOND IACULT 2025ប្រព្រឹត្តទៅនៅថ្ងៃទី29ខែកញ្ញាដល់ថ្ងៃទី1ខែតុលាឆ្នាំ2025នៅទីក្រុងបាសេឡូណាប្រទេសអេស្ប៉ាញដែលមានការចូលរួមពីគណៈប្រតិភូជាង150ប្រទេស